បាទខំថតនិយាយបែរជានិយាយអត់ឮសំឡេងបងប្អូនអើយបាទចង់និយាយតាក់ទងទៅនឹងការប្រកួតរបស់សោមវិឆ័យណាបាទមានបងប្អូនយើងខ្លះចឹងទៅអត់ដែលឃើញវិឆ័យប្រកួតបាទប៉ុន្តែបាទវិឆ័យបាទប្រកួតជារឿយរឿយបាទនៅស្ថានីយ៍ទូទួលថោនហើយសប្តាហ៍នេះដូចជាមានការប្រកួតជាបន្តទៀតឯនេះបាទសម្រាប់សោមវិឆ័យឯបាទខ្ញុំឃើញដូចជាមានឈ្មោះប្រកួតជាបន្តទៀតហើយបាទនៅក្នុងកម្មវិធីបាទ King of the Ring គុនខ្មែរបាទសម្រាប់ការប្រកួតរបស់គាត់ទៅប៉ះជាមួយនឹងកីឡាកររងផងបាទអញ្ចឹងឃើញវិឆ័យមួយរយៈនេះដូចជាប្រកួតបាទជាបន្តបន្តដែរបាទពីស្ថានីយ៍ទូទួលថោនហើយឲ្យໄວដែរជាពិសេសបាទការប្រកួតរបស់វិឆ័យគឺកម្រនឹងចាញ់គាត់ធ្វើបានល្អច្រើនបាទហើយតាក់ទងទៅនឹងការប្រកួតរបស់គាត់ហើយខ្ញុំឃើញ caption គាត់ទៅសេដែរបាទគាត់ថាសូមជួយប្អូនប្រុសរបស់គាត់ផងបាទសោមពិសិដ្ឋបាទពូគាត់អត់ទាន់មានឈ្មោះប្រកួតអញ្ចឹងណាបាទអញ្ចឹងមិនសំដៅទៅលើសោមវិឆ័យទេបងប្អូនបាទពូវិឆ័យគាត់មានឈ្មោះប្រកួតដែរបាទនៅស្ថានីយ៍ទូទួលថោនជាបន្តបន្ទាប់បាទដែលបាទស្ថានីយ៍ទូទួលថោននិយាយទៅតែងតែផ្ដល់ឱកាសបាទសម្រាប់កីឡាករយើងគ្រប់រូបតែម្ដងជាពិសេសនឹងកីឡាការនីបាទដូចជាសប្តាហ៍នេះអញ្ចឹងមានកីឡាការនីយើងបាទប្រកួត2អ្នកដែរបាទសម្រាប់កីឡាការនីគុនខ្មែររបស់យើងហើយក៏មានកីឡាករថ្មីថ្មីជាច្រើនទៀតបាទសម្រាប់ការចូលលេងនៅក្នុងកម្មវិធីបាទពីស្ថានីយ៍ទទួលថោនណាបាទអញ្ចឹងសង្ឃឹមថាបងប្អូនយើងបាទជួយគ្រប់គ្រងបាទជាបន្តទៀតបាទហើយជាមើលថាវិឆ័យបាទការប្រកួតរបស់គាត់មកដល់នេះយ៉ាងណាដែរពូវិឆ័យភិកច្រើនគឺគាត់ធ្វើបានល្អច្រើនបងប្អូនបាទការប្រកួតរបស់គាត់គឺល្អបាទខ្ញុំសូមសរសើរបាទវិឆ័យប្រកួតម្ដងណាក៏អេមម្ដងណាក៏ល្អដែរបាទសម្រាប់វិឆ័យណាបាទឥឡូវនេះបាទខ្ញុំចង់និយាយដែរប៉ុន្តែដល់ពេលនិយាយទៅស្រាប់តែអត់ឮសំឡេងអត់ឮសំឡេងយ៉ាងទៅអង្គុយបញ្ចូលតាមក្រោយទៅបាទឆ្ងល់ពេលដែលថតមិនបានអត់ឮសំឡេងអញ្ចឹងនេះបងប្អូនយើងចេះខ្ញុំឆ្ងល់ខ្លួនឯងដែរពេលហ្នឹងទៅស្រុកបងប្អូនទៅស្រុកបាទដល់ពេលហើយឃើញទិដ្ឋភាពស្អាតក៏ដើរថតនិយាយលេងជីទៅបាទដើម្បីឲ្យបងប្អូនជើងមើលទិដ្ឋភាពនៅស្រុកស្រែផងបាទហើយបាទលោកអត់ដែរបានទៅស្រែអញ្ចឹងណាបាទអរគុណណាស់បងប្អូនបាទកុំភ្លេចដាក់គាំទ្រ follow like page ខ្ញុំអ្នកមួយផងបាទ page ថ្មីបាទហើយយើងមានរឿងរ៉ាវជាច្រើនទៀតបាទតកតងទៅនឹងវិស័យកីឡាប្រដាល់គុណខ្មែររបស់យើងបាទជាពិសេសហ្នឹងបាទតកតងទៅនឹងកីឡាករបាទធឿនតារាបាទក៏ដូចជាកីឡាករថ្មីថ្មីអីផ្សេងផ្សេងទៀតបាទនឹងមានឈ្មោះប្រកួតជាបន្តបន្ទាប់នៅស្ថានីយ៍ទូទាត់ថានអរគុណបាទអញ្ចឹងប៉ុណ្ណឹងឯងបងប្អូនណាបាទអរគុណច្រើនបាទ